ពូចកលំអិតរឿងម៉ៃសកុនគ្រូថ្នាក់ចរាចរណ៍ព្រោះជាមិត្តភក្តិនឹងក៏ដូចជាប្រាប់ពីមូលហេតុពិតប្រាកដដែលចាត់ទុកថាអ្នកសបាយនៅលើគំនូរទុកអ្នកដតីជាមនុស្សមិនថ្លៃថ្នូរបងប្អូនជាទីគោរពប្រອບអានពូចកទទួលស្គាល់ថាម៉ៃសកុនពិតជាគ្រូថ្នាក់ចរាចរណ៍ប្រកបមែនមិនមែនជាការសំដែងនោះទេហើយករណីគ្រូថ្នាក់ចរាចរណ៍របស់ម៉ៃសកុននេះគឺកើតមានឡើងក្រោយពេលដែលម៉ៃសកុនបានគិតវែងអំពីការត្រួតពិនិត្យចរាចរណ៍របស់សមត្ថកិច្ចនិងចំពោះការពិនិត្យជាតិអាកុលក្រោយពេលដែលម៉ៃសកុនចេញពីចូលរួមកម្មវិធីពូចកបានលំអិតបន្ថែមទៀតថាករណីលោកម៉ៃសកុននេះគឺលោកបានឆាតមុនកើតហេតុដោយនិយាយគ្នាលេងនៅពេលដែលលោកម៉ៃសកុនចូលរួមកម្មវិធីនៅក្នុងនោះផងដែរលោកក៏បានទទួលទានសរារហូតដល់វេលាម៉ោងប្រមាណជាម៉ោង12នៅវេលាម៉ោង12 15នាទីនៅក្នុងវេលាយប់ថ្ងៃទី4ខែកញ្ញាឆ្នាំ2024នេះនៅក្នុងនោះផងដែរពូចកក៏បានបញ្ជាក់បន្ថែមទៀតថាក្រោយពេលដែលមនុស្សមួយចំនួនបានលើកឡើងថានេះគ្រាន់តែជាការសម្ដែងពូចកបានបញ្ជាក់ថាវាមិនមែនជាការសម្ដែងទេគឺជារឿងពិតដោយសារតែលោកម៉ៃសកុនគឺបានបើកបរនៅក្នុងស្ថានភាពស្រវឹងពិតប្រាកដពូចកក៏បានបន្ថែមទៀតថារូបលោកក៏បានបបួលម៉ៃសកុនទៅដើរកំសាន្តលេងឬក៏ទៅចែកខោអាវឲ្យមនុស្សថែមទៀតផងប៉ុន្តែរូបលោកនឹងក៏បាននិយាយលំអិតពាក់ព័ន្ធជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺកើតឡើងដោយសារតែការធ្វើប្រហែសនិងក៏ដូចជាការគេចវេះមិនព្រមឲ្យមានការពិនិត្យជាតិអាកុលដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង